ពជាប្រសាខ្លាំងណាស់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារបស់យើងអនុញ្ញាតឲ្យបើកក្លឹបកំសាន្តនិងKTVឡើងវិញហើយបើភ្នំពេញនាយករដ្ឋាភិបាលអនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅអាជីវកម្មក្លឹបកំសាន្តKTVនៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាលខេត្តប្រែក្លាយទៅជាភោជនីយដ្ឋានដើម្បីចូលរួមសកម្មសេដ្ឋកិច្ចនិងផ្ដល់ការងារឡើងវិញ សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានអនុញ្ញាតឲ្យបើកឡើងវិញនៅអាជីពក្លឹបកំសាន្តនិងKTVនិងបណ្ដាកាស៊ីណូនៅភ្នំពេញណាកាវើលក៏ប៉ុន្តែត្រូវគោរពឲ្យបានម៉ត់ចត់មើងម៉ាត់បំផុតនៅវិធានការនៃក្រសួងសុខាភិបាលក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺកូវីដ-19 នេះបើយោងទៅតាមលទ្ធផលកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2020 បដិសាតាយើងឃើញហើយជំងឺកូវីដ-19នេះស្ងាត់បន្តិចនៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែយើងឃើញមួយរយៈប្រហែលជាមួយអាទិត្យមុនគឺមានករណីកើតជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជាយើងដូចជា9នាក់បាទហើយ9នាក់នេះគឺដោយសារតែពួកគាត់ទៅប្រទេសបាទឆ្លងពីប្រទេសគេបាទពីប្រទេសឥណ្ឌូនេស៊ីអញ្ចឹងទៅគាត់មកប្រទេសកម្ពុជាយើងគឺដល់ពេលប៉ុណ្ណឹងទៅគឺឃើញមានវិជ្ជមានកូវីដ-19 ប៉ុន្តែយើងសង្កេតឃើញថានៅក្នុងប្រទេសកម្ពុជាយើងគឺអត់មានដូចជាអត់មានករណីកើតជំងឺកូវីដ-19ទេសម្រាប់អ្នកដែលរស់នៅក្នុងប្រទេសយើងដែលអត់មានការឆ្លងកាត់ពីប្រទេសមួយទៅប្រទេសមួយណាបាទដូចជានៅស៊ីមៀបតាមម្នាក់ទេបាទដូចជាម្នាក់ឬក៏ពីរនាក់ទេដែលកើតនៅជំងឺកូវីដ-19ដោយគ្មានការឆ្លងពីប្រទេសមួយទៅប្រទេសមួយឬក៏អត់មានការធ្វើដំណើរចេញពីប្រទេសកម្ពុជាយើងទៅប្រទេសគេពីប្រទេសគេមកប្រទេសកម្ពុជាយើងនោះទេអភិជ
ដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច like share និងចុច subscribe លើ channel Stena របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា